បាទអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះបាទអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះពីបានពីខ្ញុំបានមីស្តងក៏ដល់ PC game ហើយសួស្តីអ្នកនេះបានមីស្តងក៏ដល់ PC game តែអ្នកនេះមាន laptop មកទឹកចង់លុបមកណេះយកមកខ្ញុំតែងប្រាដឺអ្នកទាំងអស់គ្នាយក laptop ចាស់មកវាយដូរយក laptop ថ្មីនេះទៅក៏ឬក៏អាចយក laptop ចាស់មកវាយដូរយកធំរបៀប PC នៅក៏អ្នកទាំងនេះគឺជា laptop ខាងមុខខ្ញុំនេះគឺជា laptop សេរីថ្មីបាទដែលទើបតែចេញក្នុងចុងឆ្នាំ2021នេះទេជាមួយនឹងលេខកូដរបស់វា Asus ROG G713 បាទ QR ជាប្រភេទ laptop RTX 3078G បាទជាមួយនឹង Ryzen 9 RAM 16GB M.2 1TB ជាពិសេសអេក្រង់របស់វាគឺប្រភេទ 2K 165Hz បាទ 2K 165Hz IPS តម្លៃថ្មីរបស់វាគឺ $1,849 ថ្មីតានារយៈពេល2ឆ្នាំពីក្រុមហ៊ុន Asus តែម្ដងប្រាដបាទទៅលើ hardware ចំពោះនៅ software ខ្ញុំគឺខ្ញុំ free ជាមួយនឹងកម្មវិធី design game តោះធ្វើការបាប់អប់តែម្ដងបាទធ្វើការបាប់អប់ជូនបងប្រុសក្នុងពេលនេះតែម្ដងបាទ Hello Mr. Lee Kong បាទសួស្ដីបាទសួស្ដីអ្នកនរគ្នាបាទនេះគឺជា laptop ថ្មី 100% បាទមានសេវាបងរំលោះផងដែរណាបាទសម្រាប់អ្នកទាំងអស់គ្នាដែលចង់ធ្វើការបងរំលោះ laptop នៅ God គឺយើងមានសេវាកម្មបងរំលោះបាទជាមួយនឹងដៃគូយើងគឺក្រុមហ៊ុន Eon បាទដៃគូសហការ Eon laptop នេះគឺជាប្រភេទ laptop ដែលមានកម្លាំងខ្លាំងបាទខ្លាំងមែនតើប្រាដឺបាទនេះគឺខ្លាំងវ៉ាវញាក់សាច់បាទនេះគឺជារូបរាងរបស់វាកប់សេរីតែម្ដងបាទប្រម៉ូសិនចុងឆ្នាំសម្រាប់ចុងឆ្នាំនេះគឺមានបាទG75 មានស្តុកប្រាដឺបាទសតតែមួយគ្រាប់ទេមីស្ទ័រសុកលីមបាទបាទ G75 គឺមានស្តុកណាខ្ញុំមានតែមួយគ្រាប់តែប៉ុណ្ណោះបាទមានតែមួយគ្រាប់ទេបាទ G75 អូខេនៅក្នុងនេះផងដែរវាមានអីខ្លះមានដូចជាម៉ៅបាទមានម៉ៅមួយមានម៉ៅមួយបាទមានម៉ៅមួយហើយមាននេះម៉ៅវាម៉ៅស្រីន original វាតែម្ដងម៉ៅ rock ហើយមានកាតាប rock ដែរបាទកាតាប rock មានក្នុងប្រអប់បឋមឥឡូវបិទវាសិនមកដកតែដុំភ្លើងដាក់វាមកអូខេបាទនេះគឺជារូបរាងរបស់វាឥឡូវសក្ការីជួយបង្ហាញពីរូបរាងវាផងហ្នឹងហើយយើងបកថង់វាចេញសិនសម្រាប់អ្នកដែលចង់ទិញ laptop ថ្មីបាទបើសិនជាចង់ទិញ laptop ថ្មីដែលមានទំនុកចិត្ត 100% បាទអាចចេញមកទិញបាននៅ Goro PC Game បាទបាទនេះគឺជា laptop ថ្មី 100% អ្នកនៅតាមខេត្តក៏អាចទិញបានផងដែរបាទតម្លៃវាគឺថ្មី $1,849នេះអូនឯងចុចបើកមើលចេញហ៎បាទបាទសូមបើកចុចមើលចុចចុចបាទចុចឲ្យលឺអូខេចុចទៅបាទបាទអត់លឺអត់និយាយរួមទៅគឺអត់មានភ្លើងចរន្តភ្លើងទេបាទ laptop ថ្មីគឺអញ្ចឹងបាទទូទូតាតែយើងកើថ្មសិនទើបចេញបាទយើងកើថ្មបន្តិចទើបចេញស្រី laptop នេះគឺជាប្រភេទ high end laptop ហើយអ្នកទាំងអស់គ្នាបាទពីព្រោះវាបំពាក់ជាមួយនឹង VGA រហូតដល់ 378G តម្លៃក្រោម $2,000ជាប្រភេទ G Edition ជាពិសេសវាមកជាមួយនឹងអេក្រង់ 2K ស្រីថ្មីគឺអេក្រង់ 2K បាទ 2K 165Hz បាទសម្រាប់អេក្រង់សម្រាប់ laptop មួយនេះអេក្រង់គឺ mod មែនតើបាទគឺលក្ខណៈពិសេសរបស់វាគឺ mod ជាង Full HD មែនតើmod ជាងឆ្ងាយប្រាដាបាទចង់ទិញ laptop ថ្មីបាទ complete God of PC game យើងមាន promotion ចុងឆ្នាំគឺយើង free ច្រើនមែនតើយើង free កាសយើង free flash យើង free ទំនប់ម៉ៅអាធំវែងយើង free ជាមួយនឹង skin ការពារទឹកជួយកញ្ចក់ game កម្មវិធីហើយនៅក្នុងប្រអប់វាមានមកជាមួយនឹងម៉ៅ rock ស្រាប់ហើយនឹងកាតាប rock original របស់វាហើយនឹងជាមួយការធានារយៈពេលរហូតដល់2ឆ្នាំពីក្រុមហ៊ុន Asus company បាទឥឡូវយើងដោតភុចបាទដោតហើយទូបឹងបើកមកឆុចបណ្ដៃតឡើងភ្លឺវាទៀត FN ហើយតឡើង keyboard វាអស់ភ្លឺនេះបាទនេះគឺជារូបរាងដ៏ស្រស់សង្ហារបស់ laptop មួយនេះបាទនេះគឺជារូបរាងរបស់វាគឺស្រស់ស្អាតមែនតើអ្នកទាំងអស់គ្នាបាទគឺស្រស់ស្អាតមែនតើបាទ laptop នេះផងដែរបាទនេះគឺអេក្រង់ 2K បាទនេះបាទ 2K 165Hz បាទ 2K 165Hz បាទ 2K 165Hz អ្នកទាំងអស់គ្នាដែលចង់ទិញ laptop នេះបាទអាចមករកទិញបាននៅ Goro PC Game ចំពោះ color របស់វាវិញគឺកប់សេរីតែម្ដងមើល color វាបាទគឺ color វាច្បាស់ជាង laptop ធម្មតាបាទ color វាច្បាស់មែនតើខ្ញុំហ៊ាននិយាយថាច្បាស់ជាង G Edition ធម្មតាបាទច្បាស់ជាង G Edition តម្លៃ1549ទៀតអូនឯងចុច keyboard មើលបងចង់ស្ដាប់សម្លេងវាមិនអូ keyboard វាអត់តន់ចូលអាកប់ជាងគេនៅឯបាទអានេះតស្កាបាន keyboard លយបាទតស្កាណាប៉ុន្តែអានេះចង់ធ្វើចង់កាត់ទៅស្កាដែររឿង keyboard វាចង់កាត់ទៅស្កាខោពី G Edition ធម្មតាណាខោយើងធ្លាប់ឃើញ Enter ចូលសិនចូលក្នុង Windows សិនបាទអ្នកនរអស់គ្នាដែលចង់ទិញ laptop ថ្មីបាទ complete God of PC game បាទនេះគឺជា laptop ថ្មី 100% បាទដែលមានការធានាត្រឹមត្រូវរយៈពេលរហូតដល់2ឆ្នាំពីក្រុមហ៊ុន Asus company តតែម្ដង
កប់មើលរៀងវាស្អាតណាស់រៀងកប់មករៀងបាទរៀងកប់មក